ទទួលបានព័ត៌មានប្រជាមានឥទ្ធិពលពីពួកឯងសិតនឹងគឺជាសិតដែលប្រជាពលរដ្ឋអាចទទួលបានព័ត៌មានមួយដែលត្រឹមត្រូវពីរដ្ឋាភិបាលក៏ដូចជាស្ថាប័នរដ្ឋផ្សេងផ្សេងអញ្ចឹងនៅពេលដែលពួកគាត់ទទួលបានព័ត៌មានមួយដែលត្រឹមត្រូវពួកគាត់អាចសម្ដែងមតិឬមួយក៏លើកឡើងនឹងកម្រិតឬមួយក៏ជាការជំរុញឲ្យរដ្ឋាភិបាលធ្វើការសម្រេចចិត្តដែលបានត្រឹមត្រូវឬមួយក៏ជាការសម្រេចចិត្តដែលអាចឲ្យផលប៉ះពាល់ដល់ល